ស្រីបងប្អូនអ្នកគ្នាខាងក្រៅយើងនេះគឺជារថយន្ត Forerunner ឥឡូវខ្ញុំបងក៏កំពុងរៀបចំដើម្បី scan កាំងមកបងប្អូនអ្នកគ្នាស្រីបងប្អូនអ្នកគ្នាសម្រាប់បងដែលកំពុងប្រើប្រាស់ជាមួយនឹងរថយន្ត Forerunner ពិសេសទៅលើបងប្អូនដែលប្រើជាមួយនឹងរថយន្តស៊េរីចាស់ដែលពិបាកស្វែងរកនៅ accessory បំពាក់នេះខ្ញុំសូមបង្ហាញពីរថយន្ត Forerunner ឆ្នាំ1997ដែលមកធ្វើការ set up ជាមួយនឹងកាំងមុខក្រោយហើយនឹងឈ្នាន់ចំហៀងពីខាងលើបងប្អូនអ្នកគ្នាសម្រាប់ឡាននេះណាឥឡូវខ្ញុំកំពុងរៀបចំដើម្បីចាប់ចង្គៀងសងខាងដើម្បីតម្រូវឲ្យត្រូវជាមួយនឹងសម្រងភាពដើមរបស់វាដើម្បីយើងធ្វើការ scan 3D ខាងមុខហើយនឹងពីចំហៀងនេះបងប្អូនអ្នកគ្នាហើយផ្នែកកាំងខាងក្រៅក៏គាត់ធ្វើដែរឥឡូវខ្ញុំគាត់បានដោះកាំងស៊ីនចេញដើម្បីយើង scan ដើម្បីចាប់យកជាមួយនឹងសម្រងរបស់វាដើម្បីយើង design មកឲ្យវា fit ជាមួយនឹងសម្រងរបស់ឡាននេះតែម្ដងអញ្ចឹងសម្រាប់រចនាម៉ូដបងប្អូនអ្នកគ្នាអាចកំងបានយើងធ្វើការ design ដោយផ្ទាល់តម្រូវជាមួយនឹងសម្រងឡានរបស់បងប្អូនតែម្ដងអញ្ចឹងពេលដែលយើងដាក់ហើយខ្ញុំធានាជូនបាននៅភាពស្រស់ស្អាតស្របជាមួយនឹងសម្រងឡានរបស់បងប្អូនទាំងអស់គ្នាតែម្ដងសម្រាប់រថយន្តនីមួយៗពេលដែលយើង design រួចឥឡូវនេះក្រុមការងារគាត់កំពុងតែរៀបចំចាប់បញ្ចូលជាមួយនឹងចង្គៀងនេះដើម្បីឲ្យវាត្រូវជាមួយនឹងភាពដើមរបស់ឡានសិនបន្ទាប់មកយើងចាប់ផ្ដើម scan 3D យកតែម្ដងសម្រាប់ឡាន Forerunner មួយគ្រឿងនេះយើងនៅចាប់ចូលគ្រាលទៀតអញ្ចឹងយើងត្រូវចាប់ឲ្យអស់សិនសម្រាប់គ្រឿងបង្គុំផាតណាមួយដែលយើងមិនប៉ះពាល់ក្នុងការបំពាក់កាងចូលបងប្អូនអ្នកគ្នានេះគឺជាគ្រាលដីកាន់មួយសិនចាំតែបងប្អូនអ្នកគ្នាគ្រាលនេះគឺជាគ្រាលលេងគាត់កំងមកហើយយើងនឹងដាក់តម្រូវតែម្ដងឥឡូវយើងដាក់វាចូលសិនវាដាក់ចូលយ៉ាកាន់ម្នាក់ម្ខាងអូខេដាក់ចូលម្ខាងចាស់គេតំទិញមកតំទិញផងដាក់នេះចូលមកចំហៀងសិនតោះតុបមកចំហៀងមកអូខេតោះដាក់នោះចូលបងប្អូនឥឡូវយើងរៀបចំដើម្បីចាប់ជាមួយនឹងចង្គៀងហើយនឹងគ្រាលខាងមុខឲ្យវាត្រូវអស់រួចមកយើងនឹង scan ពីសម្រងរបស់វាខាងមុខនេះដើម្បីយើង design កាំងឲ្យស៊ីជាមួយនឹង fit ជាមួយនឹងសម្រងឡានខាងមុខនោះមកហើយសម្រាប់រចនាម៉ូដយើងចង់ design បែបម៉េចក៏ដោយតែចំណុចសំខាន់នៃការ design យើងត្រូវ design យ៉ាងម៉េចឲ្យវាត្រូវជាមួយនឹងសម្រងរបស់ឡាននេះដើម្បីវាឲ្យវាចេញរាងឡានហ្នឹងវាស្អាតណាអញ្ចឹងបងប្អូនគ្នាមើលហើយបងចត្រាកំពុងតែរៀបចំដើម្បីចាប់អានេះមិនអំពូលសញ្ញោគេអាចនឹងជាអំពូលភ្លើងdummy បងប្អូនអ្នកគ្នាសម្រាប់ឡាន Forerunner ហ្នឹងអញ្ចឹងយើងត្រូវចាប់ឲ្យវាចូលស្របជាមួយនឹងចង្គៀងមុខនេះតោះមកយើងចាប់ផ្ដើម scan វាឲ្យវាត្រូវតែម្ដងដល់ពេលយើង design មកវាអត់មានកប៉ៃកប៉ោងតែយើងអត់រៀបចំឲ្យវាទៅជាសភាពដើមអញ្ចឹងពេលដែល scan មកគឺវាចេញ 3D មកអត់ស្អាតអញ្ចឹងយើងរៀបចំចាប់ឲ្យវាចូលឲ្យបានស្អាតសិនដើម្បីយើង design ទៅជាមួយនឹងសម្រងភាពដើមទៅវាស្អាតទៅលើឡានរបស់បងប្អូនតែម្ដងសម្រាប់រចនាម៉ូដណាហើយសម្រាប់ឈ្នាន់ចំហៀងនេះគឺយើងបានដោះចេញដូចគ្នាដើម្បីយើង scan សម្រងនេះដូចគ្នាការខាងក្រៅគឺយើងត្រូវដោះដែរអញ្ចឹងរថយន្តស៊េរីចាស់គឺវាងាយមិនងាយមានជួបឡានស្អាតទេបងប្អូនអ្នកគ្នាអញ្ចឹងពេលយើងជួបបានឡានស្អាតមួយយើងត្រូវការដោះដើម្បី scan ជា sample ទុកសម្រាប់បងថ្ងៃក្រោយចង់បំពាក់ឬក៏ចង់ធ្វើអាចកំងបានដោយសារយើងមាន 3D ស្រាប់អញ្ចឹងយើងកំងម៉ូដជាពេលក្រោយទេសំខាន់យើងត្រូវការសម្រងដើមរបស់ឡានសិនដើម្បីយើងធ្វើតម្រូវទៅលើឡាននីមួយហើយសម្រាប់កាំងក្រោយនេះព្រោះឡានឆ្នាំ97អញ្ចឹងវាមានបញ្ហាពុកច្រេះផ្នែកខ្លះដែរសម្រាប់កាំងបងប្អូននេះឃើញពុកច្រេះអស់ទេដោយសារហេតុអីឡានវាយូរឆ្នាំដែរហើយអញ្ចឹងបងប្អូនអ្នកគ្នាសម្រាប់ឡានស៊េរីចាស់ដែលពិបាកស្វែងរក accessory បំពាក់បងប្អូនអាចធ្វើការកំងបានសម្រាប់accessory ដែលបំពាក់ទៅលើឡានបងប្អូនណាអញ្ចឹងវាជាចំណុចពិសេសមួយសម្រាប់បងហើយវាជាលទ្ធផលក្នុងស្រុកដែលយើងធ្វើដល់ខ្លួនឯង design ធ្វើតម្រូវទៅលើឡានរបស់បងប្អូនទៀតអញ្ចឹងហើយបញ្ហាលើឡាននេះយើងត្រូវដោះចេញផ្នែកដែលខូចខាតនេះដូចជើង support របស់ឈ្នាន់ស៊ីនរបស់វានេះវាបាក់នេះច្រេះខ្ទេចខ្ទីហើយអញ្ចឹងអាហ្នឹងគឺយើងត្រូវដោះចេញយើង
ធ្វើថ្មីយើង design ថ្មីធ្វើថ្មីតម្រូវចាប់ជាមួយនឹងទូរបស់វាតែម្ដងជាមួយនឹងរុនប្រឡងវានឹងបងប្អូនដែលមានធ្វើការកាត់ក៏កែឬក៏ស្វានទូឡានបងប្អូននេះសំខាន់គឺយើងព្យាយាមធ្វើមិនយើងចាប់ភាពដើមរបស់ឡានវិញឥឡូវរុនប្រឡងវាឡើងហ្នឹងគឺយើងធ្វើ design ថ្មីមកគឺត្រូវចាប់ឡើងនឹងដូចគ្នាអញ្ចឹងឥឡូវនេះយើងកំពុងតែរៀបចំមកវាឲ្យស្អាតមកជុំបានយើងចាប់ផ្ដើមធ្វើការ scan ឥឡូវចាំមើលពេលដែលចេតនាគាត់រៀបចំ scan ខ្ញុំបង្ហាញបងប្អូនម្ដងទៀតអូបងចុះឥឡូវយើងដោះស្រាយយើងមកថងឡើងដៃជើងហ្នឹងដាក់ឡងរត់ទៀតជាមួយនឹងនេះពីសារបញ្ហាជើងរបស់វាថាបានបាក់ជាប់អញ្ចឹងយើងត្រូវសេរីរៀបចំមិនឲ្យវាអាចចាប់ជាប់ជាមួយនឹងទូរបស់វាហ្នឹងឲ្យវាត្រូវដូចទៀតណាពូនេះចឹងបងប្អូនដើម្បីយើងចាប់ទៅវាស្មើដើម្បីយើង scan មកវាចេញរាងស្អាតដើម្បីយើង design កាំងទៅវាត្រូវបងប្អូនវាមានបញ្ហាថងជាគៀងមកចំហៀងនេះចឹងត្រូវរៀបចំវាឡើងវិញដល់មុខទូវានេះវាវិញតែចឹងត្រូវចាប់ចូលដើម្បីស្អាតវិញតែយើងថ្លៃធ្វើថ្លៃតែគ្រឿងលេងមិនចាំនិយាយទេព្រោះឡានសេរីចាស់យើងត្រូវរៀបចំវាឲ្យមកស្អាតវិញគឺត្រូវតែចំណាយច្រើនតិចចាំ print 3D អីក៏តែទៅគាត់ទុកដាក់ stock ខ្ញុំនេះធ្វើតាមនេះtrongឡងនេះ print 3D ដាក់ញោមគាត់ទុកដាក់ញោមបង print 3D ទៅញោមmau phải làm này nó đi anh thấy nó non đi rồi ở đây ở tại vì châu không được đọc vậy khơi khơi ngon này vì việc món là vì như thế này trường chập việc có tiền ấy mà đại cũng bây giờ chụp mỗi đang là nhỏ nhưng mà xa chứ như thế ca cho tổng thống đào mới là bây anh ấy bơm theo con đố thôi còn ở đây còn là con đố chứng nhưng cua chân sắt là bây giờ đặt tới rồi bây giờ scan ok các bạn đi phải à lại còn là con trường support ថ្មីដើម្បីជំនួសជើងដែលបាក់នេះព្រោះយើងត្រូវការចាប់ប្រឡងមួយជាប់ជាមួយនឹងប្រឡងខាងនេះប្រឡងខាងនេះដើម្បីជន់មុំដើម្បីមកចាប់ប្រឡងខាងនេះដើម្បីឲ្យជើងអំពូពីចំហៀនហ្នឹងវាហ្វិចជាប់ឲ្យត្រូវជាមួយនឹងស្របគ្នាល្អដើម្បីយើង scan ទៅវាស្អាតជាមួយនឹងឆ្កៀងមកវាគាត់កំពុងតែឆ្នៃជាមួយនឹងជើងចាប់ថ្មីជាមួយនឹងជើងសញ្ញពីចំហៀនហ្នឹងឥឡូវយើងកំពុងរៀបចំដើម្បីស្វានប្រឡងដោយសារចកៀងចំហៀងនេះវាមានបញ្ហាបាក់ជើងបងប្អូនអ្នកគ្នាឥឡូវយើងកែច្នៃជើងដែកបែបនេះដើម្បីចាប់តម្រូវចកៀងនេះឲ្យវាត្រូវជាមួយនឹងសម្រងឡាននេះសិនដើម្បីយើងធ្វើឲ្យវាត្រូវដើម្បីយើង scan ហ្នឹងបងប្អូនអ្នកគ្នាបើយើងមិនធ្វើចាប់ឲ្យវាចូលសភាពដើមទេអញ្ចឹងពេលដែលយើង scan ទៅវាអត់បានស្អាត 3D យើងចេញវាអត់បានស្អាតណានេះក្រុមការងារយើងគាត់ច្នៃជាក់ស្ដែងគាត់ច្នៃជាមួយជើងនេះចាប់មួយអានេះហើយចាប់មួយជើងចកៀងរបស់វានេះនេះបងប្អូននេះជើងចកៀងនេះគឺយើងត្រូវចាប់មួយនេះបងយត្រាឥឡូវជួយចាប់អានេះមួយហើយយើងដាក់លើកឡើងមកលើជើងវាទៅជើងត្រូវអត់ដាក់អៀងអានេះចូលសិនមកអៀងណាចូលសិនមើលថ្ងៃដាក់ចេញសិនបានចាប់បង្គំនៅចកៀងខាងមុខនិងគ្រាខាងមុខរួចរាល់ហើយយើងក៏បានបិទ marker នេះបងប្អូនដើម្បីយើងត្រៀមក្នុងការ scan 3D សម្រាប់ក្បាលឡានខាងមុខនេះ
បងប្អូនបន្ទាប់ពីយើងបានរៀបចំចាប់ចង្គៀងហើយនឹងគ្រាលខាងមុខរីរ៉លគឺយើងចាប់ផ្ដើមបិទ marker ដើម្បីត្រៀមក្នុងការ scan យកពីសម្រងរបស់ឡាននេះដល់តតែម្ដងឥឡូវនេះបងចត្រាកំពុងតែរៀបចំក្នុងការ scan យកសម្រងរបស់វាដើម្បី detail ពីសម្រងរបស់ឡាននេះដល់តតែម្ដងហើយនេះយើងចាប់ផ្ដើមចាប់ព្រោះម៉ាស៊ីន scan វាកំពុងតែចាប់ surface ដោយបន្ទាប់ពីរូបរាងនៃឡានហ្នឹងបងប្អូនអ្នកគ្នាអញ្ចឹងភាព error ក៏វាតិចដែរពេលយើង design ជម្រៅជាមួយនឹងកាំងគឺមានភាពsecret ជាងហើយយើង design ទៅត្រូវវា fit ជាមួយនឹងសម្រងរបស់ឡានតែម្ដងបងប្អូនអ្នកគ្នាអញ្ចឹងដូចគ្នាសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការលេងគ្រឿងឡានដែលស័ក្តិសម fit ជាមួយនឹងរាងឡានស្អាតបងប្អូនអាចមកខាង Camera យើងខ្ញុំបានដើម្បីជាការពិភាក្សាធ្វើ mode កាំងណាមួយដែលបងប្អូនស្រឡាញ់ពេញចិត្តព្រោះ mode ដែលយើងធ្វើឡើងគឺយើងធ្វើការ design តម្រូវទៅលើឡានបងប្អូនតែម្ដងទៅលើការងារជាក់ស្ដែងបន្ទាប់ពីយើងបានចាប់ចង្គៀងខាងមុខនិងគ្រាខាងមុខហើយយើងបានបិទ marker ដើម្បី scan ពីសម្រងផ្នែកខាងមុខនៃឡាននេះដើម្បីឲ្យម៉ាស៊ីន scan របស់យើងចាប់ពី surface រូបរាងរបស់កាំងខាងមុខនេះតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការចង់មកពាក់កាំងរថយន្តដែលស័ក្តិសមជាមួយនឹងរាងរថយន្តបងប្អូនអាចមកខាងក្រុមការងារខ្ញុំបានដើម្បីត្រៀមក្នុងការ design តម្រូវជាមួយនឹងឡានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដូចឡាន Forerunner នេះអញ្ចឹងគឺយើងចាប់ផ្ដើម scan ដើម្បីយកជា sample ខាងមុខដើម្បី design តម្រូវបងប្អូនអ្នកគ្នាអញ្ចឹងធ្វើឲ្យ mode កាំងដែលយើង design ដាក់ទៅលើរថយន្តនេះគឺវា fit ស្អាតជាមួយនឹងរូបរាងឡាននេះតែម្ដងលើបងចត្រាគាត់រៀបចំក្នុងការ scan ដើម្បីយើង scan រួចរាល់យើងចាប់ផ្ដើមបន្តការងារ design បន្តទៀតជាមួយនឹងកាំងនេះឥឡូវវគ្គ1សូមបញ្ចប់ប៉ុណ្្នេះសិនបងប្អូនអ្នកគ្នាហើយកុំភ្លេចជួយ like follow page account Cam Pro ផងដើម្បីទទួលបានវីដេអូថ្មីទៀតអរគុណបងប្អូនបាយបាយជួបគ្នាក្នុងវីដេអូបន្ត